ឈឺស្លាប់ពីរឿងធម្មតាទេចាំចាំកាត់ចិត្តទៅរត់ថ្ងៃខ្ញុំរួចនៅតែពីអ្នកយាយទីតាមកពីរំជាយខ្ញុំនឹងពឹងអ្នកណាកាត់ចិត្តទៅអូនលោកយាយដឹងទៅណាលោកយាយលោកយាយដឹងខ្លួនមកលោកយាយលោកយាយខ្ញុំទៅចៅឥឡូវដល់មកតាស្មួតហើយលោកយាយបាច់ងើបអង្គុយទេដេកអញ្ចឹងទៅវាស្រួលជាងមែនទេចៅចៅមែនហើយលោកតាមកទេចៅចៅកុំខ្លាចអីបានហើយចៅចៅឆ្លាប់ចិត្តទៅសាយទៀនទៀតហើយចៅហើយលើកនេះបើផ្លេចធំម្លេះយាយទៅហៅម្ល៉េះយាយទឹកយាយទឹកយាយអ
ែនឹងឯងដឹងទេយកមិញខ្មោចឲ្យសំឡងគេពេញភូមិអើយយើងក៏ដឹងដែរអូយក្រាន់តែអ្នកឃើញព្រឹសជីវលនឹងហើយអូយអញ្ចឹងផងឯងដល់សាប់មកយីសំហ្នឹងឯងបើលោកនោមដាក់ក្បិនអ្នកណាមិនខ្លាចចេញមកអញ្ចឹងអញ្ចឹងវិញមកយ៉ាងម៉េចនាងបើនឹងឯងនៅនឹងឡាអូយឃើញអ្នកសាត់តាចាស់ពងសោធធនឹងហើយលងើបកក្រោះថាអញ្ចឹងមិនទៅផងមានម៉េចគឺរត់តែជើងគ្នានឹងហើយមិនដឹងជាខ្មោចស្អីទេចង្រៃលងគេលងឯងមែនហើយយាយចង្រៃប៉ុណ្ណឹងចេះចៅចង្រៃប៉ុណ្ណាទៅណោះហេតុណាបងជួយបោកទេមិនអីទេបងខប់រាជណាបើបងសុំចូលរួមសុខដៃផងជួយលោកយាយអូនចាអរគុណហើយបងភពចង់ចាប់ឯងនេះទៅអូនគិតយ៉ាងម៉េចដែរខ្ញុំក៏មិនដឹងដែរបងភពស្អិតល្មួតដល់ហើយណោះបងបារម្ភពីសុខភាពអូនណាស់អត់ទៅយាយអូនអូននៅតែម្នាក់ឯងរាជណាបើអូនមិនថាអីទេបងចង់ជួយស្ដីអូនតាមផ្លូវច្បាប់កាច់ចំណែកលោកអូនក្រណាស់កាពីឪពុកម្ដាយទាំងពីតូចហើយឥឡូវនិយាយឆ្លាប់ចោលអូនទៀតអញ្ចឹងហើយជួយបងអណិតអូនហើយបងគិតថាទុកម៉ែក៏អណិតស្រឡាញ់អូនដែរគាត់មិនប្រកាន់យើងទេថ្ងៃហើយតាមមកជូនទៅផ្ទះមិនអីទេអូនអាចទៅខ្លួនឯងបានបងបងអត់ចាំអូនផងមានការអីរៀបត្រីជួយជូនអូនទៅផ្ទះផងមកបងចាប់ជូនរចនាទៅហើយរចនាបងភពបងភពអាយញៀងរចនាញៀងមាជ្រែកបេះដូងគិតយ៉ាងម៉េចទៅនឹងនេះផ្លូវត្រង់មិនបានទោះតែផ្លូវវាចវាយ៉ាងម៉េចទៅនឹងនេះយើងមានផ្លូវរបស់យើងនេះអែងត្រូវធ្វើឲ្យបានសម្រេចណាទុកចិត្តចោះរឿងប៉ុណ្ណឹងបើសិនខូចការយកប្រាក់វិញបានអើយដូចមាត់ទៅនេះជាប្រាក់រង្វាន់របស់ឯងចាំពីបានសម្រេចចាំមកយកថែមទៀតគិតមើលគិតទៅអាហួរវាធ្វើបានអត់អញក៏មិនដឹងដែរចាំមើលទៅអញមើលវាទៅដូចជាមើលមកមិនដឹងទេវាតែអញ្ចឹងឯងតែការងារវាមិនដែលផ្លាត់ទេអត់តែច្បាស់ដូចមាត់ទៅជួយមើលអញតិចមើលមើលស្អីក្រែងជាសំស្រាប់ហើយអីហើយចេះតែណាថារស់នោះចាំអ្នកណាបុកស្រោនោះណាអញមិនឃើញបាត់តណាបាត់ហើយនាងនេះសមសម័យថ្ងៃឃើញមែនណាមិនទេអញថ្ងៃនេះ
ទូងនិយាយសមមកច្បាស់ចេះនឹងអើយនឹងរចនាយកមកបោះចោលទីនេះទេអីមើលយើងមើលតិចមើលរចនាគ្មានអីពាក់ព័ន្ធជាមួយលោកទេឲ្យបងជូនទៅទេអូនស្រីខ្ញុំទៅខ្លួនឯងបានរកម៉េះអូនស្រីលេងឯងខ្ញុំថ្ងៃកាលក៏មកប៉ះខ្លួនប្រាំងខ្ញុំទៀតប៉ះប៉ុណ្ណឹងក៏មិនបានដែរចឹងម៉េចទុកឲ្យភពប៉ែជារឿងរបស់ខ្ញុំលេងអ្នកខ្ញុំផងទៅដែរមិនអីទេនាងឯងខ្ញុំទុកខ្ញុំចុះងាត់រសាអីណោះប្រហងពោះធ្លុងតើមិនឃើញៀបសាមាញ់សាឡើងវ៉ាបាត់ចាមែនហើយអ្នកនឹងអីគិតដូចយើងទេគិតរឿងអីទៅគិតថាខ្មែរហួរស្លាប់ដោយសារស្នាដៃយាយសំហ្នឹងធានា 100% នឹងអើយនឹងអីភ្លេចហើយអែគ្រាន់តែដល់កាត់មុខដាស់វាវាឡងប៉ុណ្ណឹងចាស់តម្រង់ធ្វើបាបចៅវាទៀតនោះអើអញ្ចឹងធ្វើយ៉ាងម៉េចទៀតបើចាត់ការនាងរចនាមិនបានម៉េចក៏មិនចាត់ការបងភពទៅចាត់ការយ៉ាងម៉េចនឹងនេះអើម្នេះមកចាំយើងប្រាប់ទុកចិត្តបានអត់នឹងនេះធានា 100%
ៅក្រៅធម្មតានេះដល់ចុកជើងនោះនៅបន្តិចទៀតដល់ណាអើយហើយណានេះដល់ឆ្នាំណាបណ្ដាល់វិញនេះដល់ហើយប៉ុន្តែជួយរកគាត់សិនទៅយាយគ្រូនឹងដូចខ្មោចអញ្ចឹងម្ដងឃើញម្ដងអត់ទេនាងបើចឹងហ่าអញមកធ្វើអីខាតពេលវេលាអញអស់តែបើបានជួបគាត់វាល្អយអោយតែច្បាស់អើយមិនដឹងរននរណាវិញខាតតែពេលអត់ប្រយោជន៍អញក៏មិនដឹងដែរមែនឃើញស្អីគឺគឺនឹងនេះខ្លារីអីបើចង់ដឹងយកអីគប់មើលទៅបើគប់មើលខ្លាចេញមកស៊ីក្បាលនឹងអេបថុយមកចានសិនតើបថុយក៏បថុយដែរនឹងនេះអាកបាយបាយក្បាលអីកជនមិនមែនក្បាលសាធារណៈទេវើយណាដឹងថាយាយគ្រូនៅក្នុងហ្នឹងនឹងយាយគ្រូអើហើយយាយគ្រូមកធ្វើស្អីនៅទីនេះអញមិនជួអាចក៏ខកដែរមិនខកទេយាយគ្រូតែអ្នកណាតើដឹងថាយាយគ្រូមកនៅទីនេះមែនទេមែនហើយនេះជាប្រៃសាធារណៈពីយើងកណាចាំប្រាប់នឹងឯងដែរមិនបាច់ប្រាប់ក៏បានដែរម៉ែគ្រូអើត្រូវតែអញ្ចឹងដាច់អាចដាច់នោមអញអស់លីងហើយពួកនឹងឯងមិនរកស្អីមិនរកឲ្យម៉ែគ្រូជួយណាអើអញ្ចឹងមកតាមអញអាយទាំងពីរចង់ឲ្យយើងជួយរឿងអីចង់ឲ្យម៉ែគ្រូធ្វើស្នេហ៍ដាក់មនុស្សប្រុសម្នាក់ឈប់បានមកដល់ទីនេះហើយមិនមែនត្រឹមតែចង់ឲ្យម៉ែគ្រូធ្វើស្នេហ៍ឲ្យទេតែខ្ញុំចង់រៀនស្នេហ៍ពីម៉ែគ្រូម្ដងហៅអញជាគ្រូម្ដងហៅអញម៉ែគ្រូហៅមួយណាស់ច្បាស់នឹងនេះអូអូហៅម៉ែគ្រូសំជាងព្រោះម៉ែគ្រូនៅក្មេងដែរតើហើយសាច់ចាំទៀតអញសាច់ចាំហ្មងចាម៉ែគ្រូហើយមុននឹងនឹងឯងថាយ៉ាងម៉េចខ្ញុំថាខ្ញុំចង់ធ្វើកូនសិស្សម៉ែគ្រូតាម៉ែគ្រូទទួលសិស្សដូចខ្ញុំទេដោយសារតែនឹងឯងនេះចរិតដូចយើងតាំងពីកំណើតចរិតយ៉ាងម៉េចទៅម៉ែគ្រូចរិតចង់បានអីគឺត្រូវតែបានពេញចិត្តខ្ញុំស្ដោកម៉ែគ្រូបើចង់រៀនស្នេហ៍វាមិនពិបាកទេពេលទៅដល់ផ្ទះវិញរៀបចំអសនៈឲ្យស្រួលហើយសូត្រគាថាឲ្យបានរាល់ថ្ងៃគាថាឲ្យទៅម៉ែគ្រូអើចាំអញប្រាប់សឹងទៅគង់តែប្រើការបានទេតែត្រូវប្រយ័ត្នប្រយែងផងកុំបង្ខំពេកប្រយ័ត្នដល់ឆ្វេងខ្ញុំដឹងហើយម៉ែគ្រូអញ្ចឹងខ្ញុំគិតលាម៉ែគ្រូសិនហើយអើល្អហើយឈប់មានការអីម៉ែគ្រូដូចជាផ្លេចអ្វីមួយយ៉ាងទៅនឹកនឹងមែនម៉ែគ្រូចាស់មានស្អីទៀតសូមជពាក់សិនចាំថ្ងៃក្រោយចាំយកមកជូនអត់លឹកដដែលអញThank you.
ងគេមួយរយៈនេះបងលឺល្បីថាក្នុងភូមិយើងមានខ្មោចលងអូនក៏បានលឺអ្នកភូមិនិយាយដែរប៉ុន្តែអូនមិនដែលឃើញសោះស្អិតរមួតដល់ហើយណោះបងភពខ្ញុំខំទៅរកដល់ផ្ទះតាមពេលមកសង្ងំនៅទីនេះសោះណោះចាស់អូនរកបងធ្វើអ្វីរាត្រីអូនចង់អញ្ជើញបងទៅពិសាបាយផ្ទះអូនម្ដងបងអត់ទៅនេះទេរវល់នៅជួបនឹងរចនាហ្នឹងឯងជារឿងរបស់ខ្ញុំមិនបាច់ចេះដឹងទេបងភពកាអីទៀតហើយរាត្រីអូរាត្រីអូនចង់ហៅបងទៅផ្ទះថ្ងៃណាដែរទៅថ្ងៃហ្នឹងក៏បានដែរបងភពបងភពទៅជាមួយអូនទៅអូនរាត្រីយ៉ាងម៉េចហើយគូស្នេហ៍បែកចិត្តអ្ហ៎ត្រៃរបស់ថាណាត្រៃបងទៅពិសាបាយទៅអូនអីអត់ទេបងរកថាណាវិញបងភពបងភពអាយហើយយ៉ាងម៉េចនេះខាងឯងគេថានោះប្រាប់បានតែមួយផ្លែបើហើយជានឹងឯងរៀនមិនតាន់ដល់កំពូលទេនឹងឯងគួរតែខំប្រឹងបន្តិចទៀតទៅបងភពថ្ងៃនេះរួចពីដៃខ្ញុំបាទថ្ងៃក្រោយរួចមិនបានទេរាជនាចាំបងផងរាជនាបងទៅរៀនត្រីចាស់រាជនាខ្ញុំកាត់អីនឹងរាជនាចាំបងផងរាជនាបីលងពេញភូមិអូយមកទៅស្ងាត់ហើយបាយមកឈឺដល់ឆ្ងាយជឺដាក់នឹងThank you.
អីគេស៊ីចុកចុកនោះវិញក៏បងកលាញ់អូនដែរបងអាចទៅអែមប្រុសប្រុសតែចិត្តទាំងអស់ហ្នឹងបានឆ្វាយណាយក្រូចបងមិនចេះណាយទេអូនឯងមើលប្រច័នមូលស្អាតដូចនឹងឯងអញ្ចឹងមួយថ្ងៃក្រោយគេធ្វើបាបអូនបងគិតយ៉ាងម៉េចបងនឹងតាមការពារអូនអស់មួយជីវិតអញ្ចឹងឯងបងបងហ៊ានសន្យាអូនកលាញ់អាយមើលអំពើបេះហាស្អាតណាស់តែអីស្អាតជាងអីទេតាំងកាត់ពោះម៉ែម៉មដែលឃើញបើបើអីបើក្រហមទេបងឯណាតើអូននោះអូក្រហមមែនតើអូនបងដែលឃើញក្រហមចឹងទេនឹងគូមែនអូនមែនគូមទេបងបងបើបើធំម៉ែបងណាអូននោះមែនពេលពេកទេអូនមាននឹងក្បាលទៀតអញ្ចឹងស្អីគេទៅអូនមានតែអាប់ណាប្រុសព្រៀនទៅកាប់ពីអញមួយជីវិតកែងអាប្រចល់អញបានអាប្រុសចង្រៃទីណាមកអើយអាថ្ងៃក្រោយកំទុកចិត្តប្រុសប្រុសពេកឮនៅដឹងអត់
ភ្លើងកុំមកចេះជាកាចាស់ជារឿងរបស់យើងស្លាប់ហើយមិនក៏មិនចន់រកទៅនៅឡងគេឡងឯងយើងនឹងអាប់គ្មានក្របខណ្ឌនឹងឯងល្អណាស់ណាទៅយើងជាខ្មោចតែយើងមានអនាម័យមិនមែនដូចនឹងឯងទេដល់ស៊ីតែអាចអ៊ួយខ្ពើមនឹកឃើញចង់ក្អួតយើងស៊ីអាចតែមុខយើងស្អាតមិនមែនដូចអ្នកខ្លះស៊ីតែសំណែនតែមុខឡងកញ្ចក់យើងអាយុជាង8ហើយមិនស្អាតដូចនឹងឯងចាំមើលនឹងឯងវិញទៅប្រកាសជាអាក្រក់ជាងនេះទៅទៀតសូមបែរឡូវមុខស្អាតផងតែខ្លាចគ្រប់គ្នាទម្រាំតែចាស់គេក្អួតស្លាប់ហើយក្អួតមិនក្អួតមិនសំខាន់សំខាន់ឥឡូវនេះអូនស្អាតចង់ទៅណាទៅណី CA បានតាមចិត្តមិនដូចយាយឯងចាំតែគេសែនអោយបើគេមិនសែនអោយដាច់ពោះស្លាប់ទៅចៅយើងមិនអោយយើងដាច់ពោះស្លាប់ទេអូយមានមោទនភាពណាស់ណោះបើបន្តិចទៀតនេះចៅយាយឯងស្លាប់ទៅបានអ្នកណាសែនអោយតារាបណាយើងនៅទីនេះនរណាហ៊ានធ្វើបាបចៅយើងឬនឹងអាប់អត់ខ្លួនឯងចង់សាកចង់សាកដែរអោចង់សាកចូលមកចាំមើលខ្មោចនឹងអាបណាខ្លាំងជាងមានក្បាច់អីបញ្ចេញអស់មកខ្លាំងណាស់ណោះនឹងឯងនេះស្អីគេហ៊ានយកបន្លាមកបន្លាយយើងផងហ៎គិតថាយើងខ្លាចអីល្អភ្ញាក់ទុកសិនចុះស្មានតែខ្លាំងនឹងអាបស្ទើរភ្លើងណែនឹងឯងនឹងទេភូមិយើងឡងមានតែខ្មោចមានតែអាមែនណែខ្ញុំក៏ឮដែរនឹងឯងស្គាល់អាចារ្យទីមទេស្គាល់តើថ្ងៃមុនណានិងើយអាចារ្យទីមពងទៅជុះអាចហើយវាយ៉ាងម៉េចយប់ស្ងាត់ឆ្កែក៏លូគាត់ពងខ្លាចខ្មោចយាយសំផងនិងើយហើយយ៉ាងម៉េចទៅណែមានយ៉ាងម៉េចមិនដឹងជាស្អីស៊ីអាចគាត់លឺសូរចុកចុកចុកអញ្ចឹងអញ្ចឹងកាត់អីទៅណែដំបូងគាត់ស្មានតែជ្រុះព្រៃមានដឹងអីនឹងងាយអាពូវៀនធ្លាក់ឡើង2ម៉ែត្រផ្នែកប្រព័ន្ធបងមួយអញគ្រាន់តែលឺអាចារ្យទីមប្រាប់អញក្អួតស៊ីដែរមិនចូល3ថ្ងៃចុះគាត់ស្គាល់មុខអាប់នោះទេហើយមិនស្គាល់គាត់ឃើញច្បាស់នឹងផ្នែកនេះងើយសង្ស័យអាប់នឹងមិនរួចខ្លួនទេខ្ញុំឆ្ងល់អាប់នឹងដល់ហើយអ្នកអើយឆ្ងល់អីល្បងមកកណោមិនស៊ីមិនស៊ីអាប់មែនហើយអ្នកមួនទៀមកកណោមិនស៊ីស៊ីអាប់ពួកអាប់អស់នោះបើយើងដើរចិត្តមិនដឹងជាស្អុយយ៉ាងណាទេងើយដែលធ្វើជាមនុស្សស្រួលចង់ងាប់ចង់ធ្វើជាអាបអូយមានពោមានពងផងនេះហេតុអីមកលើឡើងហ្នឹងអូយឈឹកគូតនេះគេហៅថាកម្ពៀនិយាយដើមអាបកម្ពៀស្អីទេបើអញ្ចឹងមែនធ្វើជាមនុស្សស្រួលចង់ងាប់ចង់ធ្វើជាអាបគ្មានអ្នកណាចង់ធ្វើជាអាបទេអ្នកធ្វើមិនកម្មផលគ្នានេះនេះដូចជាដឹងច្បាស់ដល់ហើយណោះបើនិយាយពីកម្ពៀមានតែពូអាបធ្វើអត្រកជាតិមុនអានចិត្តរួយទៅណាអ្នកមិនគាត់ជូនមកចឹងនិយាយអីពីអាកញ្ចាស់ប្រមឹកហ្នឹងពួកខ្ញុំប៉ិនក៏ជឿប៉ុណ្ណឹងហើយនៅវាដើរផឹកទៀតអ្នកឯងពោះធំចឹងប្រយ័ត្នបន្តិចប្រយ័ត្នអីទៅនាងប្រយ័ត្នអាចស៊ីពោះវាណែឯងខ្លាចអីទេអាសត្វអាមានតែពោះវាសងកុំអត់ខ្ញុំឃើញណាអូខ្លាហានណាស់អ្នកប្រយ័ត្នជប់ហ្នឹងរត់មិនសពដៃអញមិនអួតទេថ្ងៃមុនអាមកកវែលទៀតអញហើយវាមិនរកអីមិនដឹងទេតែគ្រាន់តែឃើញអញកាន់ផ្កាស់រត់លំបាក់ពវៀនជ្រុងនឹងអើយនេះឯងអ
ើយាយឯងដល់យឹងឡាស់អញចាស់យាយឯងដល់លឿនមិនដូចហងឯងឈប់ឈប់ហើយមិនយាយយាយឯងដល់យឹងចឹងកាដល់ផ្ទះអត់ដល់ណិតអញរីឯងហត់ចង់ងាប់អីនេះតឹងស្អីទីយាយប៉ុណ្ណឹងក៏ហត់ដែរបើអញហត់មែនតែអញថាម៉េចចុះហើយអញឆ្ងល់ដែរឆ្ងល់អីទៅយាយចុះឲ្យរួយវាទៅណាបានជាហងឯងមកហៅអញទាំងទៅហេបទៅហប់នេះប្តីមីករិតហ្នឹងឯងយាយវាជាប់ផឹកស៊ីហ៎សំណាងឯងដែលខ្ញុំដើរកាត់មុខផ្ទះវាកុំអីក៏មិនដឹងវាឈឺពោះដែរអញថាមែនមែនអារុយនឹងវាគ្មានកំណត់ទេប្រាប់វាហើយថាកុំអោយយកក្បាលអាហ្នឹងតែវានៅតែយកឥឡូវវាសំមុខវាសំមុខអីទេយាយជួយវាយកទៅបន្តអើអើតោះយាយប្រញាប់ឡើងចាំអញផងនឹងនេះតើមកលឿននេះអញប្រាប់ហើយថាកុំអោយយកអាហ្នឹងកុំកូនកាត់កូនវាទៅដល់ផឹកទៀតអីលឿនអូយអាចចាប់បងអាងាប់ដោយសារស្រាអូយអត់ដូចគេអញឈឺពោះប្រាំងមិនប៉ុណ្ណឹងឲ្យវានៅមិនរវល់ទៀតអាទូរយោប្រាំងប្រឹងនេះចេញឥឡូវហើយនឹកឃើញអារួយខាងចិត្តតែម្ដងអញប្រាប់នឹងឯងតាំងពីកុំមិនថាកុំអោយយកក្បាលអានឹងវាមិនកើតឥឡូវវាមិនកើតកាត់ទីនឹងឯងនឹងនេះដំបូងថាមិនចង់យកដែរយាយអើមកពីនឹងឯងវាភ្លើឥឡូវទ្រាំតាមកម្មតើមិនអោយយកយ៉ាងម៉េចយាយបើស្អាតក៏ស្អាតសង្ហាក៏សង្ហាអូយស៊ីអស្ងានឹងទៅតែបើវាសាវ៉ាកុំទទួលប្រុសទាំងអស់អូយជំពូនអើយយាយប្រឹងតិចតិចទៅយ៉ាងនេះអាណាកាត់កូនមិនឈឺអូយដឹងចឹងទុកកុំមកមិនម៉ែមើលវិញយាយអើយប្រឹងតិចតិចយ៉ាងនេះប្រឹងតិចតិចនេះមើលអាយុមើលតិចមើលប្រឹងនេះចេញឥឡូវប្រឹងតិចតិចប្រឹងនេះចេញឥឡូវប្រឹងនេះចេញឥឡូវប្រឹងអើយយ៉ាងណាទឹកក្តៅហើយណាចាយាយយាយប្រឹងនេះចេញឥឡូវប្រឹងតិចតិចប្រឹងយាយមកអាយុមើលមកយាយអូយចិត្តចាញ់ហើយយាយចិត្តចាញ់ហើយនេះអូយចិត្តចាញ់ហើយយាយយាយបាយយាយអូចាញ់ហើយយាយចាញ់ក្បាលនេះឯងសិតទីអញមីដបល់យកនេះໄວកូនមិនចាញ់អញពេញមុខអញអ្នកណាទៅដឹងយាយរបស់អត់ស្រាវមកបកកាត់កូននឹងឯងនេះសួយកាក់សេរីមែនវៃអើយនឹងណាចាយាយមកមើលវាបន្តិចអញទៅលុបមកវិញនេះក្កិចមែនវៃមកបកកាត់កូនវាម្ដងសួយនោះសួយជីនេះនេះកាត់កូនម្ដងសហាមលេះវៃបែកអាចបែកនំវិញនឹងអត់អាណាតែចង់វៃអញឥឡូវដូចរៀងធូពូនតិចហើយវៃអូតាំងបាត់នឹងនេះឈឺពោះចុកអាចទេតែដឹងហងអើយអត់នេះខំតែហៅយាយមកតាំងបាត់វាឈឺពោះចុកអាចសោះតែមិនដឹងហងមកបងអញរົບតឹមឃើញទៀតដូចចាប់ដល់ហើយវៃម៉ាញ
ដើរតួកូនខ្ញុំឲ្យលេខ1លេខ1ក្បាលនឹងឯងឯងមើលទៅក្រោយនោះអាយប្រន្ទអាប៉ុណ្ណឹងក៏ខ្លាចដែរឯងអាប់ហើយមិនខ្លាចឲ្យខ្លាចអីតែខ្លាចឲ្យវាមានតែក្បាលអើមែនតែខ្លាចឲ្យវាមានតែក្បាលសោះអញ្ចឹងពួកឯងមិនខ្លាចយើងទេអីខ្លាចគឺឯងល្អបើពួកឯងមិនខ្លាចញៀនតែយើងរត់មិនដាច់ចាប់វាមិនហើយយាយប៉ុន្តែខ្ញុំឃើញនឹងអាបមែនហើយហើយនឹងឯងមកប្រឡាច់យើងហ៎អូយជួយណាម៉ែគ្រូម៉ែគ្រូជួយផងម៉ែគ្រូជួយផងតាមការដំណើរតតគ្នាអាបមានដើមកំណើតពីមនុស្សស្រីដែលរៀនមុនអាគមគាថាលោកខុសក្រមប្រតិបត្តិបានក្លាយទៅជាអាចាក់ចាក់បាននិទានថាវេលាយប់ចូលមកដល់ប្រលឹងអាបតែងតែចេញពីទួលរូបដើររកស៊ីគម្រោងស៊ីខ្ទុកឈាមលាមកប្រសិនជាចៃដន្យអាក្រក់ណាមួយដូចជាត្រូវអ្នកស្រុកព្រួតចាក់ឬក៏ជាប់អន្ទាក់ធ្លាក់ចូលក្នុងបន្លាស្អិតដកខ្លួនពុំរួចឬក៏ត្រូវគ្រូសិលចាប់ចងដោយគាថាណាមួយនោះគេថារូបដែលស្ថិតនោះនឹងត្រូវធ្លាក់ខ្លួនជាស្លាប់ភ្លាមភ្លាមផងដែរពេលនោះទាយាទអាត្រូវបានចាប់ដើមបន្ត